បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបដោះស្រាយបញ្ហានៅពេលដែលកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាបាត់នៅ folder នៅលើ desktop បាត់នៅ folder ឬក៏កម្មវិធីនៅលើ desktop ឧទាហរណ៍ថាកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាគឺមានតែ desktop បែបនេះដោយបាត់នៅផ្ទាំងកម្មវិធីឬក៏ផ្ទាំងឯកសារនៅខាងនេះបាត់នៅខាងស្ដាំឬក៏នៅខាងលើនេះអញ្ចឹងដើម្បីបង្ហាញនៅផ្ទាំង folder នោះមកវិញអ្នកទាំងអស់គ្នាគ្រាន់តែចុច mouse ស្ដាំនៅលើlaptop របស់អ្នកទាំងអស់គ្នារួចចូលទៅកាន់ Finger Desktop and Wallpaper បើបន្តមកទៀតសូមអ្នកទាំងអស់គ្នាចូល click នៅលើ layout ហ្នឹងយកពាក្យថា folder view រួចចុច apply now បើបន្តទៀតសូមចុច OK បាទពេលនោះ folder របស់អ្នកទាំងអស់គ្នានឹងត្រឡប់មកវិញហើយបាទអូខេអ្នកទាំងអស់គ្នាចំពោះវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណនិងសូមជម្រាបលា